បាទថ្ងៃនេះដែរ channel ខ្មែរ story យើងខ្ញុំនឹងលើកយកនៅអាកំបាំងបាទតាក់ទងទៅនឹងចែកកាច់ឬយើងហៅថាខ្នាយតាន់ជ្រូកព្រៃនឹងបាទដើម្បីមកជំនួយជូនពុកម៉ែបងប្អូនឲ្យបានដឹងបាទអ្នកមានខ្នាយតាន់ជ្រូកព្រៃតែងតែកាន់ត្រណមបាទកាន់ត្រណមមួយចំនួនយ៉ាងខ្ជាប់ខ្ជួនហើយគូផ្សំនឹងមុនគប់បន្ថែមផងនោះធ្វើឲ្យខ្នាយតាន់ជ្រូកព្រៃមានបារមីកាន់តែខ្លាំងក្លាមួយកម្រិតថែមទៀតគេយល់ថាបារមីខ្នាយតាន់ជ្រូកព្រៃគឺសម្រាប់ជួយការពារសត្វព្រៃកាចសាហាវផ្សេងៗឬអាវុធដូចជាព្រួញស្ននិងកាំភ្លើងជាដើមជំនឿលើចែកកាច់ឬខ្នាយតាន់ជ្រូកព្រៃក៏កើតមានឡើងដល់ប្រជាពលរដ្ឋខ្មែរភាគតិចរស់នៅតាមច្រករបៀងនៃព្រំដែនខ្មែរលាវផងដែរតាមការសិក្សាទៅតាមតំបន់ដែលមានជំនឿយ៉ាងមុតមាំលើចែកកាច់នេះដូចជានៅខេត្តមណ្ឌលគិរីស្រុកកោះញែកនៅតំបន់ជិតជើងភ្នំអរ៉ាល់អ្នកស្រុកតែងតែនិយាយថាចែកកាច់ជ្រូកព្រៃនេះមិនមែនមនុស្សទូទៅចាប់ជ្រូកព្រៃមកកាច់យកចែវានោះទេគឺវាទៅបុកជាប់ជាមួយដើមឈើដោយខ្លួនឯងបាទចឹងតកតងទៅនឹងរឿងរ៉ាវទាំងអស់ដែរគឺតាមអ្នកស្រុកអ្នកភូមិដែលគាត់រស់នៅតាមតំបន់ជួរភ្នំដូចជាខេត្តរតនគិរីកោះញែកហើយនៅតំបន់ជួរភ្នំអរ៉ាហ្នឹងគឺគាត់បាននិយាយថាចែកកាច់ជ្រូកព្រៃហ្នឹងគឺមិនមែនអ្នកស្រុកអ្នកភូមិទៅចាប់ឬក៏បាញ់ជ្រូកនឹងយកមកដើម្បីយកចែកកាច់ហ្នឹងទេគឺតន់តាជ្រូកហ្នឹងទៅបុកបាទបុកបំបាក់នឹងដើមឈើបាទទៅចែកកាច់ជ្រូកព្រៃនឹងមាននេះមានឫទ្ធិបាទមនុស្សដែលខ្លាចជាម្ចាស់ចែកកាច់ឬខ្នាយតាន់ជ្រូកព្រៃនេះត្រូវមានដំណំមួយចំនួនដូចជាមិនត្រូវយកចែកកាច់ទៅឆ្លាក់ជារូបផ្សេងពិសេសឆ្លាក់រូបព្រះពុំដូច្នោះទេនឹងធ្វើឲ្យគ្រួសារមានរឿងក្តៅក្រហាយឆ្លោះប្រកែកគ្នាមានជំងឺហើយបើចង់លក់ដូរក៏មិនបានដែរតែបើដោះដូរជារបស់របរមិនមែនជាប្រាក់គឺអាចបានដោយមានការអុជធូបរៀបរាប់ទីឲ្យបានត្រឹមត្រូវដោយគេត្រូវយកចែកកាច់ឬខ្នាយតាន់នោះទៅអភិសេកឲ្យបាន7វត្តបាទអញ្ចឹងតកតងទៅនឹងចែកកាច់ខ្នាយជ្រូកព្រៃហ្នឹងបាទគឺតាមដំណំតាមជំនឿបាទគឺមិនអាចលក់ដូរបានទេប៉ុន្តែបើក្នុងករណីដែលគាត់ចង់នេះហ្នឹងគឺគាត់អាចដោះដូរជារបស់បាទជារបស់ហ្នឹងអាចបានប៉ុន្តែបានហ្នឹងគឺត្រូវតែយកឲ្យខ្នាយហ្នឹងទៅអភិសេកបាទទៅឲ្យបានចំនួន7វត្តទើបខ្នាយនឹងមានស័ក្តិសិទ្ធិបាទពូកែបាទទើបបានហើយមិនអាចមិនធ្វើឲ្យប៉ះពាល់ដល់ម្ចាស់ដើមទេបាទប៉ុន្តែប្រសិនបើករណីដែលមិនធ្វើតាមនោះទេគឺអត់ទេបាទអាចប៉ះពាល់ដល់ម្ចាស់ដើមឬក៏ធ្វើឲ្យខ្នាយនឹងលែងឫទ្ធិអំណាចទៀតបាទគេអាចសាកល្បងវិធីផ្សេងដើម្បីឲ្យដឹងថាចែកកាច់នោះមានភាពស័ក្តិសិទ្ធិឬមិនមានតាមរយៈការយកចែកកាច់នោះទៅដោតទៅនឹងបណ្ដូលដើមចេកដែលកាប់ឲ្យប្រសិនបើចេកនោះរលួយមានន័យថាចែកកាច់ឬខ្នាយតាន់នោះសុទ្ធល្អឬក៏គេអាចសាកល្បងយកកាំភ្លើងទៅបាញ់លើចែកកាច់ដែរបើកាំភ្លើងនោះបាញ់មិនចេញមានន័យថាចែកកាច់ឬខ្នាយតាន់នោះស័ក្តិសិទ្ធិបាទខ្ញុំធ្លាប់ដូចចាស់និយាយដែរគាត់ថាបើសិនជាខ្នាយនឹងវាពូកែហើយវាពិតជាខ្នាយតាន់ឆ្លោះរបស់ជ្រូកព្រៃនឹងមែនឬក៏ចែកកាច់នឹងមែនគឺគាត់ឲ្យកាប់ដើមចេកបាទគាត់កាប់ដើមចេកមកហើយយកអាខ្នាយនឹងទៅដាក់ពីលើអាដើមចេកដែលយើងកាប់ហ្នឹងណាបើសិនជាព្រឹកឡើងដើមចេកអត់មានលូតអីទេបានតែចែកកាច់ឬខ្នាយតាន់ហ្នឹងគឺពិតជាស័ក្តិសិទ្ធិណាស់បាទប៉ុន្តែសិទ្ធិដើមចេកនឹងលូតហើយគឺបានន័យថានឹងមិនមែនជាខ្នាយតាន់ជ្រូកព្រៃពិតប្រកបទេបាទហើយមួយយ៉ាងទៀតបើតាមជំនឿផ្សេងមកគឺគាត់បាននិយាយថាគេអាចយកខ្សែអំបោះជ្រលក់នឹងប្រេងសាំងដុតឲ្យឆេះហើយដាក់ចែកកាច់នឹង
ពីលើហើយបើសិនជាភ្លើងនឹងរលត់បានន័យថាចែកកាច់ហ្នឹងគឺស័ក្តិសិទ្ធហើយពូកែបាទហើយពិតប្រកបជាខ្នាយតាន់ឬក៏ចែកកាច់នឹងពិតមែនបាទប៉ុន្តែប្រសិនបើយើងដាក់ភ្លើងនឹងទៅហើយភ្លើងអត់រលត់ទេបានន័យថាអញ្ចឹងវាមិនសុទ្ធទេបាទខ្នាយតាន់ឬក៏ចែកកាច់នឹងមិនសុទ្ធទេចាំមិនខ្លាយបាទមិនពិតមិនពូកែទេខ្នាយតាន់ហ្នឹងនេះបើតាមជំនឿរបស់បងប្អូនជាប្រដ្ឋខ្មែរយើងបាទ